បាទអនុញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទយើងមកតាមដានរឿងរ៉ាវថ្មីថ្មីជាមួយនឹងខ្ញុំម្ដងទៀតបាទខ្ញុំបាទ Admin នឹងធ្វើការអធិប្បាយក៏ដូចជាអានព័ត៌មានថ្មីថ្មីជូនដល់បងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាបាទទទួលបានជ្រាបនៅរឿងរ៉ាវដែលបានកើតឡើងក្តៅក្តៅនៅក្នុងបណ្ដាញសង្គមផងដែរហើយនៅក្នុងវីដេអូនេះខ្ញុំនឹងលើកឡើងបាទយកនៅសំណេររបស់លោកជំទាវហ៊ុនសីណាតបាទប្រិមិត្តស្គាល់ហើយគឺជាប្អូនបង្កើតសម្ដេចតេជោហ៊ុនសែនដែលលោកស្រីអត់ទ្រាំពុំបាននៅការវាយប្រហារទៅក្រុមគ្រួសារលោកសុវណ្ណរធីបាទដែលតាក់ទងនឹងលោកសុវណ្ណរធីដែលមហាជនស្គាល់ថាជាអ្នកសារព័ត៌មានអនឡាញដ៏ល្បីមួយរូបត្រូវបានតុលាការកាត់ទោសពីបទញុះញង់បាទបាត់អ ுக ្រិតជាអាចកន្លងមកហើយពេលកន្លងមកក៏បាន account Facebook មួយចំនួននឹងក៏បានសរសេរវាយប្រហារបាទជាពិសេសគេពូក្រឹមបាទនៃក្រឹមហៅឧបនរ័តបានវាយប្រហារទៅលើលោកសវណ្ណរធីផងដែរបាទឥឡូវនេះលោកជំទាវអត់ទ្រាំពុំបានក៏បានសរសេរដែលមានយ៉ាងបាទដែលមានអត្តន័យនិងខ្លឹមសារដូចតទៅ2-3 ថ្ងៃកន្លងមកនេះខ្ញុំឃើញសំណេរនៅលើគណនី Facebook មួយចំនួនតូចបានបង្ហោះរបៀបវាយប្រហារទៅលើក្រុមគ្រួសារក្មួយសុវណ្ណសុខាទាំងលាបពណ៌ថាមាននិន្នាការបកប្រឆាំងពោលក្រោយពីកូនប្រុសរបស់គាត់ឈ្មោះថាសុវណ្ណរធីត្រូវបានតុលាការដាក់ឃុំខ្លួននៅពន្ធនាគារបាទខ្ញុំយល់ឃើញថាសំណេររបស់លោកមួយចំនួននៅលើបណ្ដាញសង្គមមានចេតនាឈ្នានីសជន់ពលិចលាបពណ៌ក្រុមគ្រួសារគាត់ធ្វើឲ្យថ្នាក់ដឹកនាំនិងមហាជនមានការភ័ន្តច្រឡំពោលគឺសរសេរខុសការពិតទាំងស្រុងតែម្ដងយូរហើយមិនលើកមកនិយាយដល់គ្នាមានទុកជន់ពលិចអីថែមទៀតក្រុមគ្រួសារគាត់មិនឆ្លើយតបទេចំពោះការសរសេរខុសការពិតបែបនេះដូច្នេះខ្ញុំចង់ប្រាប់អស់លោកដែលសរសេរទាំងអស់ថាខ្ញុំស្គាល់សុវណ្ណសុខានៅអំឡុងឆ្នាំ1994ទៅឆ្នាំ1995គាត់បម្រើការភ្នាក់ងារឲ្យកសែតកោះសន្តិភាពបន្ទាប់មកគាត់ក៏ឈប់ពីភ្នាក់ងារកសែតកោះសន្តិភាពទៅធ្វើការក្រៅម៉ោងឲ្យកសែតមនសិការខ្មែររួចក៏ធ្លាប់ទៅធ្វើការនៅវិសុភ្លើងទៀនស៊ីប្រាក់ខែក្រៅម៉ោងតែប៉ុណ្ណោះខ្ញុំគិតថាគាត់មិនមែនជាសមាជិកឬក៏សកម្មជនរបស់គណៈបកសំរងស៊ីស្អីនោះទេក្រោយមកឃើញគាត់ក៏បានលេចឈប់រហូតត្រូវបានតែងតាំងជាទីប្រឹក្សាក្រសួងព័ត៌មានបានមួយអាណត្តិផងដែរបន្ទាប់ពីជាប់អាណត្តិឃើញគាត់ទៅធ្វើបម្រើការនៅកសែតកោះសន្តិភាពម្ដងទៀតនិងទូរទស្សន៍អាស៊ីអាគ្នេយ៍ផងដែរចំពោះកូនប្រុសរបស់គាត់សុវណ្ណរធីកាលនោះឪពុកធ្វើការនៅវិសុភ្លើងទៀនទីប្រាក់ខែក្រៅម៉ោងនោះគាត់នៅក្មេងអាយុប្រហែល10ឆ្នាំនៅឡើយទេអ្វីសំខាន់នោះកូនប្រុសរបស់គាត់សុវណ្ណរធីមិនមែនជាសមាជិកឬក៏សកម្មជនគណៈបកសំរងស៊ីដោយអស់លោកចោតប្រកាន់នោះទេ
ខ្ញុំឃើញសុវណ្ណរទ្ធីនិងប្អូនប្អូនបានធ្វើការនៅទូរទស្សន៍ CNC ជាច្រើនឆ្នាំផងដែរចំណែកប្រពន្ធគាត់ឈ្មោះថាកឹមសុធីហៅលីណាមានអាយុជាង40ឆ្នាំពេលដែលសុវណ្ណសុខានៅធ្វើការនៅវិទ្យុភ្លើងទៀនក្មេងនេះជាមេផ្ទះនៅឡើយទេនាងលីណាចូលធ្វើការងារដំបូងនៅវិទ្យុ107និងទូរទស្សន៍លេខ9ក្រោយមកទៅធ្វើការនៅវិទ្យុសូលីដាហើយក៏ធ្លាប់ជា CEO នៅវិទ្យុ 89.7 ផងដែរក្រោយមកទៀតឃើញលីណាទៅបម្រើការងារឲ្យកាសែតកោះសន្តិភាពនិងទូរទស្សន៍ប៉ុស្តិ៍លេខ3ដែរចំពោះសំណេរតែស្គររបស់អស់លោកមួយចំនួនថាលីណាធ្លាប់បម្រើការងារនៅវិទ្យុភ្លើងទៀននោះវាអត់ប៉ះទេខ្ញុំស្គាល់សុវណ្ណសុខាច្បាស់ពេលគាត់ធ្វើការនៅកាសែតកោះសន្តិភាពខ្ញុំគិតថាអស់លោកឈប់បានឈប់ទៅឃើញគាត់មានទុកហើយនាំគ្នាជន់ពន្លិចទៀតនេះក្រុមគ្រួសារសុវណ្ណសុខាចោះថ្ងៃក្រោយប៉ះគ្រួសារអស់លោកវិញហើយមានអ្នកសរសេរតែស្គរវិញគិតយ៉ាងម៉េចដែរយើងខ្មែរដូចគ្នាគួរតែអហោសកម្មទៅម្យ៉ាងទៀតនាំគ្នាប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ល្អជាងសូមជូនពរដល់មិត្តភ័ក្ដិរួម Facebook ទាំងអស់ជួបតែសេចក្តីសុខនិរន្តរ៍បាទថ្ងៃទី12ខែមេសាឆ្នាំ2020បាទនេះជាការលើកឡើងរបស់បាទលោកជំទាវហ៊ុនស៊ីណាតបាទសូមគាំទ្របាទពេញទំហឹងបាទអ្នកវាយប្រហារលោកសវណ្ណធីរយកដូចជាក្រុមគ្រួសារបាទគួរតែឈប់បានឈប់ទៅយើងគួរតែចូលរួមជាមួយនឹងរដ្ឋាភិបាលបាទដើម្បីទប់ស្កាត់ COVID-19 ល្អប្រសើរជាងបាទបាទសូមអរគុណនៅអត្ថបទនេះបាទសូមបញ្ចប់បាទមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោស